បាទថ្ងៃនេះដែរគឺដូរបរិយាកាសម្ដងបាទគឺនាំប្រពន្ធកូនមកបាច់ចំណីឲ្យត្រីក្រហមម្ដងបាទមើលត្រីឡើងពេញទឹកហ្មងបងប្អូនបាទសប្បាយមែនតើពេលវាឡើងមកខំចំណីមានអារម្មណ៍ថាអឺប៉ះជើងយើងសើបជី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 បមានអារម្មណ៍ថាយើងកំពុងតែម៉ាស្សាអញ្ចឹងបងប្អូនបាទហើយកូនពៅខ្ញុំអូណែលោកសៃបាទចាប់ត្រីយ៉ាងជំនាញហ្មងបាទហើយត្រីហ្នឹងវាសាំងជាមួយយើងអញ្ចឹងបាទគឺងាយនឹងចាប់វាមែនតើសូម្បីតែកូនខ្ញុំ ខ្វះកគេបាទ អោនងើបអោនងើបអោនងើបបាទហ្នឹងអូដេញពេញហ្នឹងបាទគេសប្បាយគេបាទថ្ងៃនេះគេសប្បាយគេមែនតើបាទហើយសំខាន់ឥឡូវមកដល់ផ្ទះវិញមានអារម្មណ៍ទៅស្ទិញស្ទិញជាមូលហេតុនៃការលេងទឹកច្រើនម៉ោង ហើយពីអ្នកតាយាយនេះមិនដឹងស្អីដែរទេបាទ គួយកាន់នំប៉័ងម្នាក់មួយដើមហ្នឹងបាទនំប៉័ងហ្នឹងមិនមែនទិញមកទុកញ៉ាំខ្លួនឯងទេទិញមកគោលដៅគឺឲ្យត្រីហ្មងបាទនិយាយទៅនៅនេះមួយយ៉ាងរបស់គេដែរមកគេចាំត្រីគេលក់ចំណី យើងទិញមកបាច់ចំណីឲ្យត្រីគេហើយណែកូនពៅបានមួយទៀតហើយកូនពៅបានលែងវិញឆាប់ភ្លាមត្រីរបស់គេកូន អរគុណច្រើនបងប្អូនដែលបានចូលមើលវីដេអូមួយនេះអរគុណ នេះទៅអឺនៅផ្ទះធានាធានាកុំឲ្យអបសុកយើងដាក់បុកល្ហុងប្រចាំតកោរបស់យើងហឹមខំត្រូវមួយប្រហែលនេះដាក់ដាក់អឺបុកល្ហុងបែបញោមអឺណែ ខ្ញុំញ៉ាំបងក្នុងណា បុកល្ហុងបែបញោម និយាយទៅតើតែបុកល្ហុងឲ្យញ៉ាំនៅផ្ទះបានចូលចិត្តតែញ៉ាំក្រៅថាអត់ឆ្ងាញ់ ញ៉ាកុំមិនថតច្រើនណា តំណងនេះ